វ៉ាន់ដាប្រកាសរកអ្នករើសបានកាបូបតូចរបស់លោកជុនសកុន $1,000ថ្មីថ្មីនេះតារាចម្រៀងរ៉េបដ៏ល្បីល្បាញប្រចាំប្រទេសកម្ពុជាលោកវ៉ាន់ដាកំពុងតែទទួលបានការចាប់អារម្មណ៍ជាខ្លាំងនៅក្នុងបណ្ដាញសង្គមបន្ទាប់ពីលោកបានប្រកាសបាត់កាបូបលុយជាពិសេសនៅក្នុងកាបូបរបស់តារាប្រុសរូបនេះប្រកាសជាមានរបស់មានតម្លៃជាងលុយទៅទៀតទើបលោកប្រកាសបែបនេះទន្ទឹមនឹងនោះតាមរយៈការដាក់ story សរសេរជាសារភ្ជាប់ជាមួយនឹងរូបភាពកាបូបលុយម៉ាក់ឃូស៊ីថាលោកមានទាំងកាដូនិងជុនសកុនថែមពីលើ$1,000សម្រាប់អ្នករើសបានលើសពីនោះវ៉ាន់ដាក៏សរសេរទៀតថាលោកនឹងដឹងគុណចំពោះអ្នកដែលរើសបានកាបូបលុយមួយនេះផងដែរបើទោះបីជាយ៉ាងណាក៏ដោយក៏យើងសង្ឃឹមថាតារាចម្រៀងសំណព្វចិត្តរបស់មហាជនរូបនេះនឹងរកឃើញកាបូបលុយឆាប់ៗនេះជាប់ជាមួយនេះសូមសំណូមពរឲ្យអ្នកដែលរើសបានកាបូបលុយវ៉ាន់ដាសូមប្រគល់ជូនម្ចាស់ដើមវិញផងធ្វើល្អបានបន់ហើយថែមទាំងបានលុយទៀតចា៎ប្រសង្ហាវ៉ាន់ដាប្រកាសរកកាបូបដែលគាត់បានធ្វើជ្រូកបាត់ជាប្រភេទម៉ាក់ឃូស៊ីមិនដឹងថាមានរបស់សំខាន់អ្វីនោះទេវ៉ាន់ដាប្រកាសថាបើសិនជារើសបានគាត់មានកាដូឲ្យជូនសកុន $1,000ពីលើទៀតជាពិសេសប្រកាសថានឹងដឹងគុណទៀតបើសិនជាមានអ្នកណារើសបានប្រញាប់យកឲ្យ Idol វិញប្រកាសជាបានថតរូបជាមួយ Idol ជាពិសេសបានប្រាក់ហើយល្បីទៀតអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា